កម្ពុជាត្រូវត្រៀមខ្លួន2024ពីប្រោះបញ្ហាធំ5នឹងអុកឡុកពិភពលោកដោយហេងចេសដាសម្រាប់ឆ្នាំ2024នេះរបាយការណ៍បានចេញមកពីការពិភាក្សារបស់អ្នកជំនាញកាមួយចំនួនបានឲ្យដឹងថាពិភពលោកនឹងប្រឈមមុខយ៉ាងហោចណាស់បញ្ហាធំធំចំនួន5ដែលយើងទាំងអស់គ្នាត្រូវតែឆ្លងកាត់ដោយជាមិនរួចចាប់ពីការបោះឆ្នោតធំធំอำเภอហឹងសារហូតដល់ក្រុមហ៊ុនត្រៃក្នុងពេលដំណាលគ្នា នេះបាទតាមសេចក្តីរាយការណ៍មួយដែលកាត់ចេញពីការពិភាក្សាមួយក្រៅពេលអ្នកជំនាញបានចុចចែកគ្នានៅក្នុងពេលថ្មីថ្មីកន្លងតើនេះក្រុមការសំរប់សំរួលដោយមូលលទ្ធិអង្ការសហប្រជាជាតិប្រជាជនក្នុងប្រទេសកម្ពុជាត្រូវតែត្រៀមខ្លួនឲ្យបានល្អចំពោះរឿងនេះដើម្បីកុំឲ្យមានបញ្ហាពិភពលោកទាំង5នោះអាចចេះចំហាយមកដល់កម្ពុជាបញ្ហាទាំងអស់នេះហើយដែលកំពុងតែធ្វើឲ្យឆ្នាំ2024ក្លាយជាឆ្នាំដ៏សំខាន់ដែលកំណត់ទិដ្ឋភាពភូមិសាស្ត្រនយោបាយអនាគតរួមរបស់មនុស្សជាតិគណៈដែលឆ្នាំនេះមកដល់បញ្ហាផ្ទៃក្នុងការ i'm not អស្ថិរភាពដែលបានធ្លាប់មានពីមុនមកនោះក៏បានកើតឡើងរួចជាស្រេចទៅហើយក្នុងដំណប័នចំនួន24នៅទូទាំងពិភពលោកនៅក្នុងស្ថានភាពនៃការប្រជុំមុខបែបនេះសិទ្ធិមនុស្សរបស់ប្រជាជននៅលើពិភពលោកកំពុងស្ថិតក្នុងគ្រោះថ្នាក់ដោយសារតែបញ្ហានៃការគំរាមកំហែងទាំងថ្មីទាំងចាស់តាបញ្ហាទាំងអស់នោះមានអ្វីคล้ายទៅហើយវាជាអធិពលយ៉ាងណាដល់ពិភពលោកទី1វិបត្តិកំពុងកើតមាននៅក្នុងគ្រប់ទីកន្លែងប្រសិនបើយើងគ្មានការសម្របសម្រួលពិភពលោកមានទំនាក់ទំនងយ៉ាងស៊ីជម្រៅហើយកាន់តែខ្លាំងឡើងដូច្នេះយើងក៏អាច ជាវិបត្តិនិងហានិភ័យដែលយើងនឹងប្រឈមមុខដែរដើម្បីដោះស្រាយបញ្ហាប្រឈមរួមគ្នារបស់យើងប្រកបដោយប្រសិទ្ធភាពនិងពូនលឿនវឌ្ឍនភាពជាសកលយើងត្រូវនាំគ្នាចរចាចោលនៅទម្លាប់ឬដំណោះស្រាយបញ្ហាដែលចាស់ចាស់គ្មានប្រសិទ្ធភាពឲ្យទៅទូយកវិធីកាត់ថ្មីនិងជំរុញឲ្យមានការផ្លាស់ប្តូរជាប្រព័ន្ធបញ្ហាឆាក់ស្រះនឹងកើតមានកាន់តែច្រើនប្រសិនបើពិភពលោកមិនរួមគ្នាដើម្បីបង្កើនសមត្ថភាពរួមដោះស្រាយបញ្ហាឲ្យប្រកបប្រជាណោះទេទី2អនាគតរបស់យើងគឺនៅលើសញ្ញាកស្នោត តាមការប៉ាន់ប្រមាណនៅក្នុងចំណោមប្រទេសទាំងអស់ដែលជាសមាជិករបស់អង្គការសហប្រជាជាតិនឹងដែនដីមិនទាន់មានឯករាជ្យដំណើរការបោះឆ្នោតនីឆ្នាំ2024នេះនឹងកើតឡើងនៅប្រទេសនឹងដែនដីចំនួន76ការបោះឆ្នោតនេះ គឺនឹងរួមបញ្ចូលទាំងការបោះឆ្នោតថ្នាក់ជាតិតំបន់ឬថ្នាក់មូលដ្ឋានរាល់អំណាចនៃការរៀបចំការបោះឆ្នោតនៅឆ្នាំនេះនឹងមានការចូលរួមដោយប្រជាពលរដ្ឋប្រមាណជាពយកណ្ដានៅក្នុងចំនួនប្រជាពលរដ្ឋពិភពលោកប៉ុលគឺប្រមាណជា4000លាននាក់នៅក្នុងការពិភាក្សាអ្នកជំនាញលើកឡើងថាឆ្នាំ2024អាចជាឆ្នាំនៃការបោះឆ្នោតដកអក្រក់ប្រសិនបើដំណើរការរៀបចំនិងការបែងចែកអំណាចមិនសំសំស្របនឹងការឡើងក្រោយការបោះឆ្នោតដែលគ្មានលក្ខណៈប្រជាធិបតេយ្យទី3 ការជួសជុលប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដែលខូចនិងទតួស្គាល់ការផ្លាស់ប្ដូរផ្នែកធម្មពលដោយសារតែការពីឆ្នាំ2023ប្រទេសជាច្រើនបានជួបបញ្ហាផ្ទួនៗដោយរួមទាំងពីអង្គការសាស្ត្រជាតិសុខភាពពិភពលោកការគ្រប់គ្រងគ្មាននិរន្តរភាពនិងអសម្មភាព បានធ្វើឲ្យការចំណាយជាច្បាស់លាស់បានដំណើរការខុសខ្ទង់ខនីតិវិធីដូច្នេះហើយទើបអ្នកជំនាញជំន្រឹងដំណើរការកំណែតទ្រង់ហេរញ្ញវត្ថុអន្តរជាតិក៏ដូចជាស្វ័យរងមកជាបាយប្រកបដោយភាពឆ្នៃប្រឌិតដើម្បីជួយសម្រពសម្រួលគន្លងនាពេលអនាគតទី4ការការពីសិទ្ធិនិងសមត្ថ នៅពេលនេះសិទ្ធិនិងសមត្ថធនៅតែជាបញ្ហាប្រឈមមួយដ៏មុតស្រួចដែលសង្គមមនុស្សទូទៅកំពុងតែត្រូវការដូចជាដើម្បីការកែសិទ្ធិប្រជាជននិងការកែអនាគតរបស់ពួកគេនៅក្នុងការប្រជុំមុខនិងការគម្រៀងគំហែងចាស់នឹងថ្មីឈានទៅសម្រេចឲ្យបាននៅគោលដៅអភិវឌ្ឍរួមនិងធានាថាពិភពលោកនឹងទទួលបានស្ថានភាពប្រសើរជាងមុនគ្រប់គ្នាត្រូវតែលើកកម្ពស់ការកែសិទ្ធិនិងធានាសមត្ថធនៅក្នុងសង្គមទី5អនាគតរបស់អង្គការសហប្រជាជាតិ មកដល់ពេលនេះអង្គការសហប្រជាជាតិមាន <pánh> អាយុកាល78ឆ្នាំហើយប៉ុន្តែបញ្ហាថ្មីៗកំពុងតែបង្ក ការរង្គូររង្គើដល់និរន្តរភាពស្ថាប័នដ៏សំខាន់មួយនេះទោះបីជាយ៉ាងណាក៏ដោយននេកាធានាទៅតាមទូនីតិនិងសារៈសំខាន់របស់ស្ថាប័នមិនអាចខ្វះបាននេះនៅតែត្រូវបានຈັດត وق ថាចាំបាច់អង្គការសហប្រជាជាតិជាវេតេការសកលតែមួយគត់ដែលផ្ដល់សំឡេងដល់គ្រប់ប្រទេសនិងមនុស្សនៅលើផែនដីដូច្នេះស្ថាប័នមួយនេះត្រឹមតែជាស្ថាប័នដែលមានអំណាចជាមុនសម្រាប់ដណ្ដប់ស្រាយទៅលើបញ្ហាជាសកលពោលគឺប្រទេសគ្រប់រូបមិនត្រូវຈັດត وق អង្គការសហប្រជាជាតិ ជាខ្លាក៏ដាស់ទេ